សួស្តីអ្នកនរគ្នាជំរាបម្ដងទៀតហើយនៅក្នុងវីដេអូនេះយើងនឹងសម្រាយទៅកានរឿងថ្មីមួយទៀតដែលមានចំណងជើងថា Bad Boy ផលិតឆ្នាំ2003ឬក៏ Bad Boy ភាគទី2ដែលមកដល់ភាគទី2ហ្នឹងរឿងហ្នឹងគឺកាន់តែល្អមើលនិយាយទៅល្អមើលខ្លាំងមែនទែននិយាយពីឈុតឆាកនៃការបាញ់ប្រហារគ្នាវិញគឺមានច្រើនឈុតហើយបាញ់គ្នាសាហាវខ្លាំងមែនទែនហើយបើនិយាយពីរឿងកំប្លែងវិញសបោកន្លែងកំប្លែងខ្លាំងមែនទែនច្រើនប្លង់ណាដែលមកប្លង់មកប្លង់ហ្នឹងគឺយើងសើចរឹងពោះហ្មងដូច្នេះដើម្បីកុំឲ្យគ្នាយើងទន្ទឹងរង់ចាំយូរនឹងចង់ថាតើសាច់រឿងមួយហ្នឹងគឺពិតជាល្អមើលដូចជាអ្វីដែលមានបាននិយាយដែរឬក៏អត់តោះយើងទៅតាមដានការសម្រាយសាច់រឿងលម្អិតជាមួយនឹងអ្នកមានទាំងអស់គ្នាចង់ទិញទំនិញពីចិនក្នុងតម្លៃដើមតែមិនចេះចិនធ្វើម៉េចទៅចឹងទំនិញទំនោរមក CE ឥឡូវនេះរៀនទិញទំនិញដោយខ្លួនឯងក៏បានប្រើសេវា CE ជួយទិញក៏បានមិនថាទំនិញលក់រាយឬក៏ទំនិញបោះដុំនោះទេលែងជាបញ្ហារបស់លោកអ្នកទៀតហើយកាន់តែពិសេសសម្រាប់អតិថិជនចោះឈ្មោះប្រើប្រាស់លើកដំបូងនិងទទួលបានការដឹកជញ្ជូនពីចិនដោយឥតគិតថ្លៃរហូតដល់2ដុល្លារភ្លាមៗទំនិញទំនោរមក CE ឥឡូវនេះសារងកាលានៅទីក្រុងម៉ាមីប្រទេសអាមេរិកដដែលទីគឺនៅរយៈពេល8ឆ្នាំបន្ទាប់ពីក្រុមប៉ូលីសរបស់ម៉ែជាមួយនឹងម៉ាកូស្នឹងបាន8រឿងក្តីតាក់ទងជាមួយនឹងការប្លន់ថ្នាំញៀនចេញពីប៉ូលីសរបស់ហ្វូជេតហើយឥឡូវនេះក្រុមប៉ូលីសរបស់ម៉ែជាមួយនឹងម៉ាកូស្នឹងកំពុងទៅតាមដាន8រឿងក្តីមួយទៀតតាក់ទងជាមួយនឹងថ្នាំញៀនដែរគឺជារឿងក្តីតាក់ទងជាមួយនឹងថ្នាំញៀនធំខ្លាំងមែនទែនដែលពួកគេមិនធ្លាប់ជួបប្រទេសហ្នឹងណានៅកន្លែងហ្នឹងម៉ែជាមួយនឹងម៉ាកូស្នឹងគឺបានប្រឡំខ្លួនចូលរួមនៅក្នុងកម្មវិធីមួយដែលត្រូវបានរៀបចំឡើងដោយក្រុមជនសង្ស័យហើយបន្ទាប់ពីមើលឃើញថាអាកាសល្អបានចូលមកដល់ហើយហ្នឹងម៉ែជាមួយនឹងម៉ាកូស្នឹងគឺបានបង្ហាញខ្លួនមកនៅបានធ្វើការប្រជុំកម្លាំងសម្ដៅទៅកាន់ពូនឹងស្ថានភាពកាន់តែមានភាពតានតឹងរហូតដល់បន្តិចក្រោយមកក្រុមជនសង្ស័យម្នាក់ហ្នឹងក៏បានធ្វើសកម្មភាពចាប់ម៉ាកូសជាប់ធ្វើជាចំណាត់ខ្មាំងនៅបានយកកម្លាំងហ្នឹងប្រជុំចំកដាក្បាលរបស់ម៉ាកូសដើម្បីគម្រាមទៅកាន់ម៉ៃហ្នឹងឲ្យទម្លាក់កម្លាំងចុះក៏ប៉ុន្តែអ្វីៗខុសពីការរំពឹងទុកម៉ៃហ្នឹងហាក់ដូចជាមិនខ្វល់ខ្វល់អំពីម៉ាកូសទេគឺនៅតែបន្តប្រជុំកម្លាំងសម្ដៅទៅកាន់ពូនឹងនៅបានគម្រាមថាឲ្យដកកម្លាំងចុះឲ្យទម្លាក់កម្លាំងចុះបើមិនព្រមទម្លាក់ទេបាញ់ងប់ឥឡូវហ្នឹងមិនខ្វល់ទេចំណែកម៉ាកូសនៅពេលដែលបានលើចឹងគឺក្តៅឆេវតែម្ដងដែលបានចាប់ដាំឈ្លោះប្រកែកគ្នាជាមួយនឹងម៉ៃទៀតហើយនិយាយទៅនិយាយថាឲ្យម៉ៃចឹងម៉ៃឯងគ្មានខ្វល់ខ្វល់អំពីយើងនេះយើងនឹងគឺមានប្រពន្ធមានកូនហើយបើយើងងាប់ទៅបើណាគេចិញ្ចឹមប្រពន្ធចិញ្ចឹមកូនម៉ៃជាមួយនឹងម៉ាកូសនៅតែបន្តឈ្លោះប្រកែកគ្នាបែរជាអូហូជាស្ទឹងនិយាយទៅមិនខ្វះរឿងឈ្លោះគ្នាមកពីអ្នកហ្នឹងចាញ់ពីរឿងមួយចូលរឿងមួយដែលវាគឺបានធ្វើឲ្យក្រុមជនសរសៃហ្នឹងគឺវល់ឆ្ងល់ក្នុងចិត្តតែពីអ្នកហ្នឹងជាដៃគូមួយគ្នាមិនវាមើលទៅឈ្លោះប្រកែកគ្នាមិនចេះចប់មិនចេះហើយអញ្ចឹងបន្តិចក្រោយមកសមាជិកនៃក្រុមជនសរសៃហ្នឹងគឺបានធ្វើសកម្មភាពដែលបានដកអភ្លើងក៏ប៉ុន្តែម៉ៃហ្នឹងគឺបានធ្វើសកម្មភាពមុនដែលបានធ្វើការបាញ់ប្រហារសម្លាប់ពួកហ្នឹងសម្លាប់ទាំងអ្នកដែលបានចាប់ម៉ាកូសនេះធ្វើជាចំណាត់ខ្មាំងជួយរំដោះម៉ាកូសហើយម៉ាកូសជាមួយនឹងម៉ៃក៏បានចាប់ដើមធ្វើការប្រយុទ្ធគ្នាជាមួយនឹងពួកហ្នឹងឡើងរំជួយដីរំជួយទឹកអស់ហើយក្នុងកំឡុងពេលនៃការប្រយុទ្ធគ្នាម៉ៃបានសង្កត់ឃើញអក្រិតជនម្នាក់ដកអភ្លើងបំរុងលំបាញ់សម្លាប់ម៉ាកូសចឹងហើយគេហ្នឹងក៏បានលោតទៅជួយដែលបានដាក់មកក្របទៅក៏ប៉ុន្តែក្របភ្លើងរបស់គេហ្នឹងគឺបានរត់កាត់គូតរបស់ម៉ាកូសដែលធ្វើឲ្យម៉ាកូសហ្នឹងស្រែកឡើងនៃការជួយចាប់យកទៅស្រែករោដូចគូរ៉ូមេអញ្ចឹងនៅមុនពេលដែលវាបានហោះទៅសម្លាប់អក្រិតជនម្នាក់ហ្នឹងបានឲ្យជួជ័យមិនយូរប៉ុន្មានក្រុមប៉ូលីសទីជកងជំនួយរបស់ម៉ៃជាមួយនឹងម៉ាកូសហ្នឹងគឺបានមកដល់កន្លែងហ្នឹងដែរតែពួកគេហ្នឹងគឺបានប៉ះកន្លែងហ្នឹងចិត្តតែម្ដងអញ្ចឹងហើយក្រុមជនសង្ស័យហ្នឹងដែលសារតែមើលឃើញថាមិនអាចយកឈ្នះបានពួកគេហ្នឹងក៏បានទម្លាក់អាវុធចុះចាញ់និងត្រូវបានក្រុមប៉ូលីសហ្នឹងចាប់ខ្លួនយកទៅឃុំឃាំងដើម្បីបន្តនីតិវិធីក្នុងកំឡុងពេលដែលម៉ាកូសជាមួយនឹងម៉ៃក៏បានបន្តប្រកែកគ្នាថាណ៎អ្នកបាញ់កប៉ែកគូរបស់ម៉ាកូសហ្នឹងក្រុមប៉ូលីសរបស់គេហ្នឹងក៏បានចូលមកដល់ដើម្បីប្រាប់ទៅកាន់ម៉ៃថាពួកគេហ្នឹងគឺបានឆែកឆេរមើលកន្លែងកើតហេតុហ្នឹងសពគ្រប់អស់ហើយឃើញថ្នាំញៀនតែពីរកញ្ចប់ទេមិនមានថ្នាំញៀនច្រើនដូចជាអ្វីដែលគិនសម្ងាត់របស់ម៉ៃហ្នឹងបានផ្ដោតដំណឹងមកឲ្យម៉ៃទេរីម៉ៃបន្តទៅលើអញ្ចឹងគេហ្នឹងគឺហាក់ដូចជាអកសើដែរដែលបានប្រាប់ទៅកាន់គ្នារបស់គេថាមិនអីទេតែចាំគេដោះស្រាយមួយមេខ្លួនឯងបន្តមកគេហ្នឹងក៏បាននាំម៉ាកូសទៅជាធម្មបេជ្ជៈចាក់ចែងពីកន្លែងហ្នឹងដើម្បីទៅកាន់មន្ទីរពេទ្យព្យាបាលកប៉ែកគូតរបស់គេទៅសាច់រឿងបានកាត់បង្ហាញយើងស្គាល់បរិមាណផ្សេងទៀតឈ្មោះតាចននីដែលគេហ្នឹងគឺជាមេខ្លោងជួយដោះថ្នាំញៀនជនជគុយបាដល់ធំនិយាយទៅគឺជាទិសដៅគឺជាគោដៅរបស់ក្រុមម៉ៃជាមួយនឹងម៉ាកូសដែលបានស៊ើបអង្កេតនឹងឯងហើយឡើយហ្នឹងចននីកំពុងតែប្រជុំជាមួយនឹងកូនចៅរបស់គេដែលសារតែគេហ្នឹងគឺបានដឹងអំពីសកម្មភាពនៃក្រុមប៉ូលីសរបស់ម៉ៃជាមួយនឹងម៉ាកូសនឹងឯងហើយគេហ្នឹងគឺបានប្រាប់ទៅកាន់កូនចៅរបស់គេហ្នឹងឲ្យប្រយ័ត្នប្រយែងនិយាយទៅពេលដែលដោះថ្នាំញៀនដល់អីផ្សេងហ្នឹងក៏មកដោះនៅកន្លែងដដែលប្រើប្រាស់មជ្ឈបាយដដែលប្រើមជ្ឈបាយផ្សេងដូស្កេតយូរបានតែដូការវិភាគរហូតអញ្ចឹងណាត្រឡប់មកម៉ៃជា
មួយនឹងអាកុសរបស់ញោមវិញក្នុងកំឡុងពេលនៃការជាធម្មបច្ចៈទៅកាន់មន្ទីរពេទ្យហ្នឹងអ្នកទាំងពីរអ្នកហ្នឹងគឺនៅតែបន្តបកកាយគ្នាដែលម៉ៃហ្នឹងគឺបានចោទថាអាកុសហ្នឹងគឺមុខមើលទៅហាក់ដូចជាមិនខឹងទេក៏ប៉ុន្តែក្នុងចិត្តរបស់គេហ្នឹងក៏ពងតែខឹងតាក់ទងជាមួយអ្នកណាគេក៏ដោយដែលបានបាញ់កាប៉ែគូរបស់គេហ្នឹងហើយចំណែកអាកុសគេហ្នឹងក៏បានប្រាប់ទៅកាន់ម៉ៃតោគេឥឡូវហ្នឹងគឺមិនងាយខឹងទេចិត្តរបស់គេហ្នឹងគឺធ្ងន់ខ្លាំងមែនតើហើយបន្តមកគេក៏បានសមាសមាយើងឃើញថាគេហ្នឹងគឺបានជួបគ្នាជាមួយនឹង therapist គឺជួបគ្នាជាមួយនឹងគ្រូពេទ្យចិត្តសាស្ត្រជាអ្នកដែលជួយមនុស្សហ្នឹងមនុស្សដែលមានកំហឹងរាក់ក្នុងការទប់កំហឹងទប់អីរបស់ខ្លួនហ្នឹងក៏មកឆាប់ខឹងពេកហើយ therapist ហ្នឹងគឺបានបង្រៀនម៉ាកូសថាពេលណាក៏ដែលម៉ាកូសរហូតខឹងអញ្ចឹងណាគឺឲ្យប្រើពាក្យថាអ៊ូសាអ៊ូសាធ្វើអញ្ចឹងទៅលែងខឹងហើយរីឯម៉ៃនៅពេលដែលលឺម៉ាកូសនិយាយអំពីអ៊ូសាហ្នឹងគេហ្នឹងក៏បានសមាសម័យពេលដែលគេជួបគ្នាជាមួយនឹង therapist ជាមួយនឹងគ្រូពេទ្យចិត្តសាស្ត្ររបស់គេដូចគ្នានិយាយទៅគេប្រើពាក្យគេប្រៀនប្រើពាក្យអ៊ូសាអ៊ូសាដូចគ្នាគ្រាន់តែកលក្ខណៈសាគ្រាន់តែសកម្មភាពហ្នឹងគឺខុសគ្នាសៃរឹងមិនកាន់ទីតាំងនៃក្លឹបមកកន្លែងនៅបានណែនាំយើងស្គាល់បរិសុទ្ធម្នាក់ផ្សេងទៀតឈ្មោះតា Alexi ដែលគេហ្នឹងគឺជា Russian Mobs គឺជាមេក្រុម Mafia ជនជាតិរុស្ស៊ីប្រចាំទីក្រុង Miami ហ្នឹងហើយគេហ្នឹងគឺជាម្ចាស់ក្លឹបគេមានក្លឹបប្រមាណជា3ទៅ4ក្លឹបដែរនៅក្នុងទីក្រុង Miami នៅកន្លែងហ្នឹងយើងក៏បាននៅផ្នែកថាក្រុមរបស់ Alexi ហ្នឹងគឺមានតំណែងតំណងគ្នាជាមួយនឹងក្រុមរបស់ Johnny ដែលក្រុមរបស់ Alexi ហ្នឹងគឺជាអ្នកផលិតនិងគ្រប់គ្រងឆ្នាំញៀនឲ្យមកកាន់ក្រុមរបស់ Alexi គណៈដែល Alexi ហ្នឹងគឺយកឆ្នាំញៀនទាំងអស់ហ្នឹងយកមកលក់ចែកចាយអតិថិជននៅក្នុងក្លឹបរបស់គេត្រឡប់មកម៉ៃរបស់យើងវិញគេហ្នឹងគឺបានជួយ Marcos មកដល់មន្ទីរពេទ្យហើយនឹងបានបង្គោល Marcos ឲ្យពេទ្យមើលថែទៅហើយគេហ្នឹងក៏បានមកនិយាយទូរស័ព្ទជាមួយនឹងម្ដាយរបស់គេដែលបានស្ដីឲ្យម្ដាយរបស់គេអញ្ចឹងណាដែលផ្ដល់ដំណឹងឲ្យគេខុសផ្ដល់ដំណឹងឲ្យគេថាមានឆ្នាំញៀនច្រើនក៏ប៉ុន្តែនៅពេលដែលគេទៅចាប់ហ្នឹងគឺចាប់បានតែ2កញ្ចប់ទេធ្វើឲ្យគេហ្នឹងគឺអាម៉ាស់មុខនៅចំពោះមុខក្រុមការងាររបស់គេអញ្ចឹងម៉ៃក៏បន្តគំរាមទៅកាន់អាប៉ែដែលជាម្ដាយរបស់គេថាគេមិនខ្វល់ទេឆាប់បើពោះមានតាក់ទងជាមួយនឹងអ្នកជួយនៅឆ្នាំញៀនធំហ្នឹងឲ្យគេបានបើមិនយកបានទេប្រយ័ត្នតែគេទៅដល់កន្លែងហ្នឹងគឺទូសាច់ហើយសៃរឹងមកកម្មកាន់ទីតាំងនៃផ្ទះរបស់ម៉ាកូសដែលម៉ាកូសឥឡូវហ្នឹងកំពុងតែដេកនៅលើអាងទឹកជួររបស់គេសំដិលថ្ងៃមើលទៅហាក់ដូចជាលយខ្លាំងមែនទែនតែភ្លាមៗនោះយើងក៏កលេទៅឃើញថាមានរីម្នាក់កំពុងតែនិយាយគ្នាជាមួយនឹងកូនសៃរបស់ម៉ាកូសដែលនាងឈ្មោះថាស៊ីដនីនាងគឺតែជាប្អូនសៃបង្ការរបស់ម៉ាកូសហើយនាងនោះគឺជាប៉លីសដែរក៏ប៉ុន្តែជាប៉លីសផ្នែកបង្ក្រាបគ្រឿងញៀនស៊ីដនីគឺមិនកំពុងតែរស់នៅជាមួយនឹងម៉ាកូសទេនាងគឺរស់នៅទីក្រុងញូវយ៉កធ្វើការនៅញូវយ៉កអញ្ចឹងណាអញ្ចឹងហើយនាងមកផ្ទះរបស់ម៉ាកូសនោះគឺមកលេងទេហើយនាងក៏មិនបានសម្រាកនៅផ្ទះរបស់ម៉ាកូសដែរគឺសម្រាកនៅសន្តាគារបន្តិចក្រោយមកម៉ៃនេះគឺបានមកដល់ផ្ទះរបស់ម៉ាកូសដែរមកនោះគឺមកសួរសុខទុក្ខម៉ាកូសចង់ដឹងថាស្ថានភាពកប៉េះគូរបស់ម៉ាកូសនឹងមិនខ្វាយក្នុងកំឡុងពេលនៃការនិយាយគ្នាម៉ៃនោះក៏បានកលេទឹកឃើញស៊ីដនីនៅខាងក្នុងអញ្ចឹងហើយក៏បានរត់ចូលទៅហើយស៊ីដនីក៏កលេឃើញម៉ៃនោះនាងគឺមានការសប្បាយចិត្តខ្លាំងមែនទែននៅមករត់មកអោបថើបម៉ៃដែលមើលតែអ្នកទាំងពីរនោះគឺហាក់ដូចជាមានទំនាក់ទំនងស្និទ្ធស្នាលជាមួយនឹងគ្នាខ្លាំងមែនទែនស៊ីដនីបានសួរទៅកាន់ម៉ៃតើតាម៉ៃនោះបានប្រាប់អំពីទំនាក់ទំនងរវាងពួកគេនឹងទៅកាន់ម៉ាកូសនៅដោយសារតែពួកគេឥឡូវនោះគឺកំពុងតែដេតទីងគ្នាហើយម៉ៃគេនោះក៏បាននិយាយធ្វើអេអញអញតើតើអូនៅមិនទាន់បានប្រាប់ទេដោយសារតែកលអសាក់នោះគឺវាមិនទាន់ណយផលបន្តិចក្រោយមកក្រុមគ្រួសាររបស់ម៉ាកូសរួមទាំងម៉ៃនោះគឺបានអង្គុយញ៉ាំអាហារជុំគ្នាហើយស៊ីដនីនៅកន្លែងនោះគឺបានព្យាយាមជំរុញម៉ៃម្ដងទៀតដើម្បីឲ្យម៉ៃនឹងប្រាប់ម៉ាកូសអំពីទំនាក់ទំនងរបស់ពួកគេក៏ប៉ុន្តែម៉ៃនៅកន្លែងនោះគឺនៅតែបន្តរុញរាអញ្ចឹងហើយស៊ីដនីនឹងក៏បានបង្ខំទៀតដែរដែលបានប្រាប់ទៅកាន់អ្នកទាំងអស់គ្នានឹងថានាងគឺមានការលវល់ទៅត្រឡប់ទៅកាន់សណ្ឋាគាររបស់នាងវិញហើយបន្ទាប់ពីប្រាប់ចប់ស៊ីដនីនឹងក៏បានចាកចេញទៅបាត់ទៅម៉ាកូសក្រោយមកក៏បានហៅម៉ៃមកនិយាយគ្នាតែពីរនាក់នៅក្បែរអាងទឹករបស់គេដែលគេនឹងគឺបានបន្តបញ្ចេញកំហឹងដាក់ទៅកាន់ម៉ៃទៀតហើយនិយាយទៅគេខឹងម៉ៃនឹងគ្រប់រឿងតែម្ដងមិនដឹងថាខឹងអីខ្លះទេដែលម៉ៃខ្លួនឯងនឹងក៏មានការងឿងឆ្ងល់ដែរតែតាម៉ាកូសនឹងខឹងគេរឿងអីគេមិនបានធ្វើអីប្រហ្នឹងហើយក្នុងកំឡុងពេលដែលអ្នកពីរនាក់នឹងកំពុងតែបន្តនិយាយគ្នានឹងឆ្កែរបស់ម៉ាកូសនឹងគឺបានដាក់អាកាសថាខ្សែច្បាក់ជាប់ជាមួយនឹងករបស់វានឹងគឺបានប្រតិកគ្នាជាមួយនឹងបកគោទប់អាងទឹករបស់ម៉ាកូសដែលវាគឺបានធ្វើអាងទឹកនោះធ្លីចេញទឹកចេញមកនឹងបានរុញម៉ាកូសនឹងធ្លាក់ចូលក្នុងទឹកគណៈដែលក្រុមគ្រួសាររបស់ម៉ាកូសក៏ដូចជាម៉ៃនោះវិញគឺបានលងគ្នាស្អល់ច្មោះឲ្យទៅកាន់ម៉ាកូសហើយភ្លាមៗនោះបណ្ដាញរបស់ម៉ៃនឹងក៏បានតតទៅមួយម្ដងទៀតដែរដែលថាឥឡូវនេះគេនឹងគឺមានលំរយថ្មីហើយអញ្ចឹងហើយម៉ៃនឹងក៏បានបញ្ញាប់ស្រែកប្រាប់ទៅកាន់ម៉ាកូសនឹងឲ្យឡើងមកដើម្បីបន្តការងាររបស់ពួកគេទៀតស្រីរឿងមិនកាន់មកកាន់ស៊ីនីនេះវិញនាងបានមកកាន់ទីក្រុងម៉ាមីនឹងមិនមែនមកដើម្បីមកលេងម៉ាកូសតែមួយមុខនោះទេគឺនាងមកធ្វើការងារដែរណាគឺការងារតតទៅជាមួយនឹងការបំបាយរឿងក្តីឆ្នាំញៀនដូចគ្នាជាមួយនឹងរឿងក្តីដែលម៉ៃហើយនៅម៉ាកូសក៏ប៉ុងទៅតាម CE
ជួយទិញទំនិញពីចិនដោយឥតគិតថ្លៃជួយទិញទំនិញក្នុងតម្លៃដើមទាំងទំនិញលក់រាយនិងទំនិញបោះដុំជាមួយអត្រាប្តូរប្រាក់ដ៏ពិសេសការបង់ប្រាក់ត្រឡប់មកវិញបានភ្លាមភ្លាមដឹកជញ្ជូនដល់ទីកន្លែងដោយឥតគិតថ្លៃសម្រាប់អតិថិជនថ្មីនឹងទទួលបានការដឹកជញ្ជូនពីចិនដោយឥតគិតថ្លៃរហូតដល់2ដុល្លារភ្លាមភ្លាមសិននេះបានសហការគ្នាជាមួយនឹងក្រុមការងាររបស់នាងបន្លំខ្លួនធ្វើជាឈ្មោះកណ្ដាលក្នុងការជួយលឿនលុយឲ្យក្រុមម៉ាហ្វៀជនជាតិរុស្ស៊ីគឺក្រុមម៉ាហ្វៀរបស់អាឡិចស៊ីហើយឡើយនឹងនាងកំពុងរៀបចំទឹកលុយរបស់អាឡិចស៊ីដើម្បីយកទៅតម្លាក់បន្តដើម្បីឲ្យគេលឿនលុយនឹងឲ្យទៅជួយស្របច្បាប់បន្ទាប់ពីរៀបចំហើយសិននេះជាមួយនឹងតកងឡានម្នាក់នោះគឺបានបើកឡានទឹកលុយចេញពីកន្លែងនោះដែលភ្លាមនោះយើងក៏បានឃើញថាមានក្រុមម៉ាហ្វៀមកក្រុមជាក្រុមម៉ាហ្វៀជនជាតិហៃទីនោះគឺហាក់ដូចជាបានដឹងអំពីសកម្មភាពនៃការដឹកលុយរបស់សិននេះចឹងហើយពួកគេនោះក៏បានរៀបចំគ្នាត្រៀមចាំប្លន់លុយនោះចេញពីឡានរបស់សិននេះយកមកធ្វើជាកម្មសិទ្ធិរបស់ពួកគេក្រៅពីនេះយើងក៏បានឃើញថាក្រុមរបស់ម៉ៃជាមួយនឹងម៉ាកូសនឹងក៏កំពុងរៀបចំកម្លាំងរបស់គេនឹងតាមកន្លែងមួយមួយដើម្បីតាមដានសកម្មភាពទាំងអស់នោះដែរយន្តគេដឹងរឿងតាក់ទងជាមួយនឹងការលាងលុយលាងអីដែរអញ្ចឹងណាក៏ប៉ុន្តែពួកគេនឹងគឺមិនបានដឹងថាស៊ីដនីគឺជាអ្នកដែលជាប់ពាក់ព័ន្ធនឹងក៏កំពុងតែធ្វើរឿងក្តីមួយនឹងដែរទេបន្តិចក្រោយមកស៊ីដនីជាមួយនឹងតកងឡានរបស់នាងគឺបានជប់ឡាននៅខាងលើដំបូលអគារមួយដែលភ្លាមនោះក្រុមម៉ាហ្វៀជនជាតិហៃទីនឹងគឺបានចាប់ដើមធ្វើសកម្មភាពដែលបានដាលោបចូលមកនឹងបាញ់សម្លាប់តកងឡានហើយបន្ទាប់ពីឃើញអញ្ចឹងស៊ីដនីក៏បានបញ្ញាបញ្ញាយកដៃរបស់នាងនឹងជន់ហ្គាឡានដើម្បីបើកទៅមុខគេចខ្លួនអញ្ចឹងណាក្នុងកំឡុងពេលដែលស៊ីដនីកំពុងតែបាល់ឡានគេចខ្លួនក៏ដូចជាប្រទេសពីតុងគ្នាជាមួយនឹងក្រុមម៉ាហ្វៀជនជាតិហៃទីម៉ៃជាមួយនឹងម៉ាកូសនឹងគឺបានឃើញអញ្ចឹងហើយក៏បានបញ្ញាបញ្ញាធ្វើសកម្មភាពបាល់ឡានដេញតាមដែលភ្លាមនោះសមាជិកនៃក្រុមម៉ាហ្វៀជនជាតិហៃទីផ្សេងទៀតនឹងក៏បានចាប់បានធ្វើសកម្មភាពដែរដែលពួកគេនឹងក៏បានបាល់ឡានដេញតាមឡានរបស់ស៊ីដនីដែលវាគឺបានធ្វើឲ្យពីទាំង3នឹងគឺបានចាប់បានបោកឆាប់យុទ្ធគ្នាតាមផ្លូវនឹងឡើងក៏ក្រៅទីក្រុងតែម្ដងក្នុងកំឡុងពេលនៃការប្រយុទ្ធគ្នាក្រុមអភិលគេបាញ់មកកំភ្លុះនៅខាងក្រៅនឹងគ្មានបណ្ដាលឡារបស់ម៉ៃនឹងខូចខាតអីធុនធ្ងរប្រមាណទេចុងក្រោយមកខូចខាតដោយសារតាម៉ាកូសនឹងគឺបានចូលដៃភ្ញាក់ទៅគេចៃកំភ្លើងបាញ់ចំតាប់លោរបស់ម៉ៃនឹងធ្វើឲ្យខូចខាតយ៉ាងដំណំបន្តិចក្រោយមកស៊ីនីក៏ឲ្យបើឡានតិចខ្លួនចេញពីក្រុមម៉ាហ្វៀជនជាតិហៃទីបានទៅជួយចៃហើយមិនយូរប្រមាណម៉ៃជាមួយតាម៉ាកូសនឹងក៏បានតាមមកទាន់ចឹងហើយអ្នកតំបន់នោះក៏បានចតឡាននៅកន្លែងនឹងទៅព្រមទៅបាត់ដើមមកនិយាយគ្នានៅក្បែរមាត់សមុទ្រនៅទីនោះម៉ាកូសគឺបាននិយាយបន្តទៅកាន់ស៊ីនីខ្លាំងមែនតើថាស៊ីនីនឹងគឺធ្វើការងារដែលមានគ្រោះថ្នាក់បន្ថយជីវិតអីចឹងទៅហើយមិនព្រមប្រាប់គេទេធ្វើការងារនឹងតែម្នាក់ឯងមកដល់កន្លែងនឹងហើយនឹងត្រូវធ្វើការនឹងក៏មិនព្រមប្រាប់គេដែរចំណែកស៊ីនីនឹងក៏មកបកស្រាយថាឲ្យប្រាប់មិនបើធ្វើការងារនៅផ្នែកផ្សេងគ្នានឹងតែប្រាប់នឹងគេថាទម្លាយការសម្ងាត់អង្គភាពនឹងគេដេញចោលទៀតអត់មានការងារបដ ாய் ក៏ប៉ុន្តែម៉ាកូសបើទោះជាបានលើចឹងហើយក៏ដោយនឹងគេនឹងគឺមិនព្រមស្ដាប់ហេតុផលរបស់ស៊ីនីទេគឺនៅតែបន្តនិយាយថាឲ្យទៅកាន់ស៊ីនីនឹងបានគម្រាមស៊ីនីថាចាំមើលប្រាប់ម៉ាឲ្យហ៊ានធ្វើការងារគ្រូថ្នាក់អញ្ចឹងរីអាម៉ៃបន្តពីឃើញថាស្ថានភាពហាក់ដូចជាឡើងកម្ដៅនឹងគេនឹងក៏បានប្រាប់ទៅកាន់ម៉ាកូសនឹងឲ្យទៅចាំគេនៅឡានមុនទៅគណៈដែលគេនឹងគឺបានបន្តនិយាយគ្នាជាមួយនឹងស៊ីនីដែលបានលួងលោមស៊ីនីនឹងថាឲ្យចែកព័ត៌មានគ្នាទៅនិយាយទៅជួយគ្នាធ្វើការងារបំបីរឿងក្តីមួយនឹងទៅដោយសារតែស៊ីនីនឹងគឺធ្វើការងារនៅលើដែនដីរបស់គេនិយាយទៅដែនដីទីក្រុងម៉ាអាមីនឹងគឺគ្រប់គ្រងនៅខាងបាលីរបស់គេអញ្ចឹងណាចឹងហើយមាននឹងអីនឹងគឺប្រាប់គ្នាទៅតាក់ទងគ្នាទៅគឺអាចការពារគ្នាបានផងក្នុងកំឡុងពេលដែលអ្នកទាំងពីរនេះនឹងកំពុងតែបន្តនិយាយគ្នាមនុស្សមួយក្រុមនឹងគឺបានបាល់ឡានចូលមកដល់នៅបានប្រមូលលុយចេញពីឡានរបស់ស៊ីនីដាក់ចូលក្នុងឡានរបស់ពួកគេនៅបានបើចាក់ចេញដែលយើងក៏បាននឹងថាមនុស្សមួយក្រុមនឹងគឺជាគោដៅដែលស៊ីនីត្រូវតម្លាក់លុយឲ្យនឹងឯងអញ្ចឹងហើយស៊ីនីពេលដែលឃើញអញ្ចឹងនាងក៏បានប្រាប់ទៅកាន់ម៉ៃថាការងាររបស់នាងនឹងឯងនឹងគឺចប់ហើយអញ្ចឹងហើយគឺត្រូវបំបីផ្លូវគ្នាអញ្ចឹងហើយនាងក៏បានបំបីផ្លូវគ្នាជាមួយនឹងម៉ៃហើយនៅម៉ាកូសនៅកន្លែងនឹងទៅមួយសន្ទុះក្រោយមកម៉ៃជាមួយនឹងម៉ាកូសនឹងគឺបានត្រឡប់មកដល់ប៉ូលីវិញហើយមេរបស់គេគឺខុនរ៉េតនឹងគឺចាំទទួលស្វាគមន៍ពួកគេតែម្ដងស្វាគមន៍ជាមួយនឹងការរអ៊ូរទាំស្ដីឲ្យជេបច្ចោយឡើងពេញអอฟហ្វិសដោយសារតែពួកគេនឹងគឺបានបង្កនឹងការខូចខាតតាមផ្លូវច្រើនខ្លាំងមែនទែនប្រវត្តិការមួយហ្នឹងណាខូចឡានអស់ជាង20ខូចទូកអស់1ក្នុងកំឡុងពេលនៃការនិយាយគ្នាយើងឃើញថាខុនរ៉េតនឹងក៏បានប្រើប្រាស់មធ្យោបាយហ៊ូសាដើម្បីទប់កំហឹងរបស់គេដែរដោយសារតែគេនឹងគឺមិនខុសពីម៉ៃហើយនឹងម៉ាកូសទេគឺកំពុងតែជួបគ្នាជាមួយនឹងខាង therapist គឺខាងគ្រូពេទ្យចិត្តសាស្ត្រខាងទប់អារម្មណ៍ទប់កំហឹងអីចឹងណា
បន្ទាប់ពីទប់បារម្ភទប់កំហឹងបានហើយខុនរ៉េតនឹងក៏បានចាប់ដាំសួរនាំស៊ីជម្រៅជាមួយនឹងម៉ៃហៃណាម៉ាកូសហើយបន្ទាប់ពីដឹងរឿងខ្លះហើយនឹងគេនឹងក៏បានប្រាប់ទៅកាន់ម៉ៃហៃណាម៉ាកូសថាឲ្យបន្តការងាររបស់គេដែលគេមិនចង់ឃើញក្រុមជនជួញដូរថ្នាំញៀននឹងប្រុងព្រាតពេញផ្លូវនៅក្នុងទីក្រុងម៉ាមីរបស់គេទេអញ្ចឹងហើយម៉ៃជាមួយណាម៉ាកូសនឹងធ្វើអីធ្វើទៅឲ្យតែសម្រាប់កិច្ចការមួយនឹងបំបែករឿងក្តីមួយនឹងបានតែនឹងមកកាន់មកកាន់ទីតាំងនៃផ្ទះរបស់ចនីណាវិញយើងឃើញថាចនីគឺបានយកលុយដែលគេលក់ថ្នាំញៀនបានតែប្រមាណគឺមានចំនួនច្រើនខ្លាំងមែនតើនឹងយកមកលាក់នៅខាងក្នុងផ្ទះរបស់គេក្នុងបន្ទប់សម្ងាត់មួយយ៉ាងជ្រៅតែម្ដងហើយដោយសារតែឥឡូវហ្នឹងវាជ្រៅខ្លាំងពេកវាល្ងឹតខ្លាំងពេកហ្នឹងគឺបានកើតជាសត្វកដោហើយកដោហ្នឹងគឺបានស៊ីលុយរបស់គេហ្នឹងដាច់ជាកំណាត់កំណាត់អញ្ចឹងហើយចនីនឹងក៏បានចេញបញ្ជាទៅកាន់កូនចៅរបស់គេហ្នឹងថាឲ្យប្រញាប់ដោះស្រាយរឿងហ្នឹងភ្លាមៗទៅបើមិនអញ្ចឹងទេលុយរបស់គេហ្នឹងគឺទៅជាសម្រាមហើយដោះស្រាយធ្វើយ៉ាងណាឲ្យមានមនុស្សហ្នឹងមកកំចាត់កដោទាំងអស់ហ្នឹងចេញទៅបងម៉ែជាមួយនឹងម៉ាកូសណាវិញពួកគេហ្នឹងគឺបានមកជួបគ្នាជាមួយនឹងម្ដាយរបស់គេដែលផ្ទាល់តែម្ដងម្ដាយរបស់គេហ្នឹងក៏ជន់ចិត្តហៃទីដែរអញ្ចឹងហើយគេមកហ្នឹងគឺចង់នឹងថាតើក្រុមម៉ាហ្វៀជន់ចិត្តហៃទីដែលបានប្លន់ឡានដឹកលុយរបស់ស៊ីននីហ្នឹងគឺកំពុងតែលាក់ខ្លួននៅកន្លែងណានៅកន្លែងហ្នឹងអបិដិជាបណ្ដាញរបស់ម៉ែជាមួយនឹងម៉ាកូសហ្នឹងពីដំបូងគឺអត់ពោមប្រាប់ទេធ្វើជាអត់ដឹងអញ្ចឹងណាក៏ប៉ុន្តែបន្ទាប់ពីម៉ៃហើយនៅម៉ាកូសហ្នឹងលេងថ្នាំខ្លាំងដែលបានប្រើដបហ្នឹងវាយកំទេចសម្ភារៈនៅក្នុងហាងរបស់គេហ្នឹងទើបបានគេហ្នឹងយល់ព្រមប្រាប់មួយសន្ទុះក្រោយមកម៉ៃជាមួយនឹងម៉ាកូសហ្នឹងគឺបានមកដល់ទីតាំងលាក់ខ្លួនរបស់ក្រុមម៉ាហ្វៀជន់ចិត្តហៃទីពេលដែលចូលមកដល់ហ្នឹងឆាកប្រយុទ្ធហ្នឹងក៏បានចាប់ដើមតែម្ដងយល់គ្មាននិយាយគ្នាច្រើននេះគឺបានបាញ់គ្នាភុងផាំងភុងផាំងទៅវិញទៅមកអញ្ចឹងណាដែលចុងក្រោយម៉ៃជាមួយនឹងម៉ាកូសហ្នឹងក៏បានបាញ់សម្លាប់សមាជិកនៃក្រុមម៉ាហ្វៀជន់ចិត្តហៃទីហ្នឹងអស់តែម្ដងនៅសល់តែម្នាក់ទេទុកសួរចម្លើយណាម៉ៃបានសួរទៅកាន់មេដឹកនាំនៃក្រុមម៉ាហ្វៀជន់ចិត្តហៃទីតើពួកគេហ្នឹងបានតម្រុយតាក់ទងជាមួយសកម្មភាពនៃការដឹកលុយរបស់ស៊ីដនីហ្នឹងដោយរបៀបម៉េចក៏ប៉ុន្តែមេដឹកនាំនៃក្រុមម៉ាហ្វៀជន់ចិត្តហៃទីហ្នឹងគឺអត់ប្រមប្រាប់នោះទេបើទោះជាសួរយ៉ាងណាក៏ដោយអញ្ចឹងណារហូតដល់បន្តិចក្រោយមកម៉ាកូសហ្នឹងក៏បានមើលកាមេរ៉ាហើយមើលចុះមើលឡើងក៏បានឃើញថាកាមេរ៉ាហ្នឹងហាក់ដូចជាមានតម្រុយតាក់ទងជាមួយសកម្មភាពរបស់ក្រុមម៉ាហ្វៀជន់ចិត្តហៃទីអញ្ចឹងហើយពួកគេហ្នឹងក៏បានឈប់សួរនិងបានយកកាមេរ៉ាហ្នឹងមកកាន់ទីតាំងនៃហាងលក់កាមេរ៉ាមកកន្លែងដើម្បីឲ្យអ្នកជំនាញហ្នឹងជួយឆែកមើលនៅខាងក្នុងហ្នឹងមើលវីដេអូទៅឃើញលោមានតម្រុយអីថ្មីចំណែកម្ចាស់ហាងលក់កាមេរ៉ាដែលសារតែគេហ្នឹងគេស្ទើរដែរព្រោះតែគេហ្នឹងគឺជាកូនរបស់ម្ចាស់ហាងទេនិយាយទៅម្ចាស់ហាងប៉ាត់ប្រកាសថាមានបបផ្សោតហ្នឹងគឺអត់នៅហើយគេហ្នឹងគឺបានយកកាមេរ៉ាមួយហ្នឹងដោតជាប់ជាមួយនឹងខ្សែមួយដែល link ជាប់ជាមួយនឹងប្រព័ន្ធ screen ប្រព័ន្ធកុំព្យូទ័រទាំងអស់នៅក្នុងហាងរបស់គេអញ្ចឹងណាអញ្ចឹងហើយនៅពេលដែលពួកគេឆែកមើលរូបភាពក៏ដូចជាវីដេអូនៅខាងក្នុងកាមេរ៉ាមួយហ្នឹងវាក៏បានបង្ហាញនៅខាងលើ screen ផ្សេងទៀតនៅខាងក្នុងហាងគេដែរនិយាយទៅបង្ហាញគ្រប់កន្លែងតែម្ដងហើយបន្តិចក្រោយមកបន្ទាប់ពីឆែកចុះឆែកឡើងហ្នឹងក៏បានឆែកប៉ះរឿង18បូកដែលធ្វើឲ្យផ្អើពេញហាងតែម្ដងនិយាយទៅណាគេហ្នឹងក៏មើលមុខដែរចំណែកម៉ៃជាមួយនឹងម៉ាកូសបន្ទាប់ពីមើលឃើញថាហាក់ដូចជាមិនមានតម្រុយអីថ្មីនៅខាងក្នុងកាមេរ៉ាមួយហ្នឹងពួកគេហ្នឹងក៏បានដើរចូលមកក្នុងបន្ទប់មួយនៅបានអង្គុយនិយាយគ្នាហើយរកពាក្យសម្ដីក៏ដូចជាសកម្មភាពរបស់ពួកគេតាមប្រមាណហ្នឹងក៏ត្រូវបានបញ្ចាំងទៅតាម screen ទៅតាមកញ្ចក់ទូរទស្សន៍ទាំងអស់នៅខាងក្នុងហាងហ្នឹងដែលពួកគេហ្នឹងក៏អត់ដឹងខ្លួនទេម៉ាកូសបាននិយាយរំលឹកដែលថាទង្វើដែលម៉ៃបានធ្វើមកលើគេហ្នឹងឥឡូវហ្នឹងគឺបានធ្វើឲ្យគេហ្នឹងមានអារម្មណ៍ថាឈឺគូតខ្លាំងមែនតើនិយាយទៅគេសម្ដៅទៅលើការដែលម៉ៃហ្នឹងបានបាញ់ចំកបេះគូរបស់គេហ្នឹងឯងក៏ប៉ុន្តែដោយសារតែនិយាយកាត់កាត់ទៅអ្នកស្ដាប់មកស្ដាប់ហាក់ដូចជាម៉ៃជាមួយនឹងម៉ាកូសហ្នឹងគឺមានអីជាមួយនឹងគ្នាអញ្ចឹងនៅតែពេលហ្នឹងគឺនៅតែបន្តនិយាយគ្នាចូលមនោសញ្ចេតនាផងអីផងអាអ្នកនិយាយចេះតែនិយាយទៅអាអ្នកមើលនឹងចេះតែមើលចេះតែវិភាគទៅរឿងវែងឆ្ងាយបាយអូស្ទឹងអំពីស្នេហារបស់ម៉ាកូសជាមួយនឹងម៉ៃអេណាណៃចឹងទៅរហូតដល់បន្តិចក្រោយមកម៉ាកូសនោះគឺបានសម្គាល់ឃើញតែចំកដងឆែបនិយាយមុខកាមេរ៉ាទៅកាមេរ៉ានៅប្រចាំគ្រប់កន្លែងទៀតអញ្ចឹងហើយដើម្បីមកអង្គយូអ្នកតែពេលហ្នឹងក៏បានបញ្ញាបញ្ញាដាក់មីប្រូចាក់ចេញពីហាងមួយហ្នឹងទាំងអាម៉ាស់មុខសែនមកកាត់ត្រឡប់មកកាត់ប៉ូលីសវិញម៉ៃជាមួយនឹងម៉ាកូសបន្តទៅធ្វើការងារអស់មកកំភ្លោះមកកំភ្លេហើយរកព័ត៌មានអីមិនបានអត់ប្រយោជន៍មួយថ្ងៃពេញហ្នឹងគេហ្នឹងក៏បានមកជួបគ្នាជាមួយនឹង hacker របស់ប៉ូលីសវិញនៅបានឆែកឆេរចូលក្នុងប្រព័ន្ធរបស់ប៉ូលីសមើលព័ត៌មានតាក់ទងជាមួយនឹងប្រវត្តិរបស់មេក្រុមជនដូរថ្នាំញៀនគឺចនីហ្នឹងឯងបន្តមកម៉ៃហ្នឹងក៏បានបន្តបញ្ចុះបញ្ចោអប៉ែ hacker ហ្នឹងឲ្យជួយ hack ចូលទៅក្នុងប្រព័ន្ធទូរស័ព្ទក្នុងផ្ទះរបស់ចនីដើម្បីចង់ដឹងថាតើចនីហ្នឹងតាក់ទងទៅណាតដីខ្លះនិយាយអីខ្លះអីចឹងទៅដើម្បីងាយស្រួលក្នុងការរៀបចំ
ំផែនការបន្ទាប់ចំណែកអាប៉ែ hacker ពីដបូនគឺបានបដិសេធអត់ព្រមធ្វើទេដែលគេថាធ្វើអញ្ចឹងអត់ត្រូវទេវាខុសច្បាប់វាទាល់តែមានការយល់ព្រមពីមេអាចធ្វើបានក៏ប៉ុន្តែបន្ទាប់ពីម៉ៃហ្នឹងបានសូកប៉ាន់ជាមួយនឹងសម្បត្តិកុនលំដាប់ចំនួន3សន្លឹកអាប៉ែ hacker ហ្នឹងគឺលែងខ្វល់រឿងច្បាប់អីទៀតហើយដែលបានចាប់ផ្ដើមធ្វើការងារ hack ចូលទៅក្នុងប្រព័ន្ធទូរស័ព្ទក្នុងផ្ទះរបស់ចនីនិងបានអង្គុយស្ដាប់អំពីការសន្ទនារវាងកូនចៅរបស់ចនីជាមួយនឹងក្រុមហ៊ុនកម្ចាត់សត្វល្អិតដែលកូនចៅរបស់ចនីនឹងកំពុងតែតាក់ទងហៅក្រុមហ៊ុនកម្ចាត់សត្វល្អិតហ្នឹងឲ្យទៅជួយកម្ចាត់កណ្ដុរនៅក្នុងផ្ទះរបស់ពួកគេតាមរយៈព័ត៌មានមួយហ្នឹងម៉ៃជាមួយនឹងម៉ាកូសហ្នឹងគឺបានមកដល់ផ្ទះរបស់ចនីដែលបានបន្លំធ្វើជាបុគ្គលិកនៃក្រុមហ៊ុនកម្ចាត់សត្វល្អិតហើយពួកគេហ្នឹងក៏បានឆ្លៀតឱកាសបង្កប់កាមេរ៉ានៅក្នុងផ្ទះរបស់ចនីក្នុងពេលជាមួយគ្នានោះដែរយើងឃើញថាអាឡិចស៊ីជាមួយនឹងដៃគូរបស់គេដែលជាក្រុមម៉ាហ្វៀជនជាតិរុស្ស៊ីហ្នឹងគឺបានមកដល់ផ្ទះរបស់ចនីដែរដែលគេមកនោះគឺមានគោលបំណងក្នុងការចរចាតម្លៃនៃការទិញផលិតផលទិញថ្នាំញៀនពីចនីហ្នឹងឲ្យចុះថ្លៃតិចទៅដោយសារតែគេគិតថាពួកគេហ្នឹងគឺជាអ្នកចាយចាយបថុយជាមួយនឹងហានិភ័យផ្សេងៗគណៈដែលក្រុមរបស់ចនីឯនេះវិញគឺចាំតែយកលុយអីចឹងទៅការចរចានៅកន្លែងហ្នឹងគឺមិនទទួលបានផ្លែផ្កាល្អនោះទេសម្រាប់អាឡិចស៊ីដោយដៃគូរបស់អាឡិចស៊ីហ្នឹងគឺត្រូវបានក្រុមរបស់ចនីសម្លាប់យកទៅកាប់ជាកង់ដាក់នៅក្នុងធុងមួយបន្ទាប់មកចនីក៏បានបន្តយកសុវត្ថិភាពក្រុមគ្រួសាររបស់អាឡិចស៊ីហ្នឹងយកមកកំរាមអាឡិចស៊ីហ្នឹងយល់ព្រមចុះហត្ថលេខាដើម្បីប្រកួតក្លឹបទាំងប្រមាណរបស់គេហ្នឹងឲ្យមកកាន់ចនីហ្នឹងកាន់កាប់វិញត្រឡប់ទៅម៉ៃជាមួយនឹងម៉ាកូសនោះវិញម៉ាកូសនោះគឺបានបន្តការងារបង្កប់កាមេរ៉ាគណៈដែលម៉ៃឯនេះវិញហ្នឹងក៏បានលួចចូលមកក្នុងផ្ទះរបស់ចនីហើយគេហ្នឹងក៏បានឃើញថាមានឯកសារមួយចំនួនត្រូវបានគេកិនចោលនៅក្នុងធុងសំរាមចឹងហើយក៏បានយកឯកសារទាំងអស់ហ្នឹងដាក់ចូលមកក្នុងអាវរបស់គេបន្ទាប់មកម៉ៃហ្នឹងក៏បានបន្តដើរចូលមកក្នុងចានបាយនៅបានឃើញមានសត្វតែឈាមតែម្ដងដែលវាគឺជាឈាមដៃគូរបស់អាឡិចស៊ីដែលត្រូវបានកូនចៅរបស់ចនីកាប់សម្លាប់នៅកន្លែងហ្នឹងឯងចឹងហើយម៉ៃហ្នឹងក៏បានយកម្រាមដៃមួយដែលនៅសល់លើហ្នឹងយកមកទុកដើម្បីបន្តនីតិវិធីបន្តការតាមដានឯចឹងទៅដែលភ្លាមៗនោះកូនចៅរបស់ចនីម្នាក់ហ្នឹងក៏បានចូលមកទាន់ចឹងហើយម៉ៃហ្នឹងគឺគ្មានជម្រើសទេគឺបានធ្វើការវាយប្រហារទៅកាន់កូនចៅរបស់ចនីដែលបានប្រាប់ទៅកាន់ម៉ាកូសហ្នឹងអបញ្ញាប់ចាក់ចេញពីផ្ទះហ្នឹងភ្លាមៗទៅដោយសារតែផែនការរបស់ពួកគេហ្នឹងគឺបានបែកការហើយចំណែកកូនចៅរបស់ចនីផ្សេងទៀតហ្នឹងគឺបានដឹងរឿងហ្នឹងដែរចឹងហើយពួកគេហ្នឹងក៏បានចេញមកខាងក្រៅផ្ទះតាមបាញ់ម៉ៃជាមួយនឹងម៉ាកូសក៏ប៉ុន្តែបាញ់មិនទាន់នោះទេចុងក្រោយម៉ៃជាមួយនឹងម៉ាកូសគឺនៅតែអាចបើឡានគេខ្លួនចេញពីកន្លែងហ្នឹងបានតែជួចជ័យបន្តិចក្រោយមកម៉ៃជាមួយនឹងម៉ាកូសហ្នឹងគឺបានត្រឡប់មកដល់ប៉ូលីសវិញហើយម៉ៃហ្នឹងគឺបានយកអំរាមដៃដែលគេយកពីផ្ទះរបស់ចនីមកហ្នឹងកេះស្លឹកត្រចៀករបស់ម៉ាកូសនឹងប្រើម៉ាកូសហ្នឹងឲ្យទៅតេះមើលកាយដៃមើលបោះណាគេក៏ប៉ុន្តែម៉ាកូសហ្នឹងក៏អារម្មណ៍មិនល្អទេខឹងអត់ព្រមតេះទេចឹងហើយម៉ៃហ្នឹងក៏បានយកអំរាមដៃហ្នឹងឲ្យទៅកាន់អ្នកផ្សេងជួយតេះឲ្យទៅបន្តមកគេហ្នឹងក៏បានបន្តយកឯកសារកិនដែលគេយកពីផ្ទះរបស់ចនីដែរហ្នឹងយកទៅឲ្យអប៉េ hacker ហ្នឹងជួយតេះមើលរៀបវាឡើងវិញចឹងណាចង់នឹងថាឯកសារហ្នឹងគឺជាឯកសារអីមានព័ត៌មានអីខ្លះចឹងទៅមិនយូរប៉ុន្មានក្រោយពីយកឯកសារទាំងអស់ហ្នឹងតម្រៀបនៅក្នុងកុំព្យូទ័រ hacker ហ្នឹងក៏បានដឹងថារូបទាំងអស់ហ្នឹងគឺមានព័ត៌មានតាក់ទងជាមួយនឹងកប៉ាល់គឺកប៉ាល់ដឹកថ្នាំញៀនណាដែលកប៉ាល់ហ្នឹងក៏មានឈ្មោះថា Dixie 7ហើយប្រកបណាម៉ៃជាមួយនឹង Marcos ហ្នឹងក៏អត់ដឹងថាអាកប៉ាល់ Dixie 7ហ្នឹងគឺចតនៅកន្លែងណាអីកន្លែងនេះនោះទេដែលភ្លាមៗនោះ Marcos ហ្នឹងក៏បាននឹកឃើញថាអឺអាពួកដែលគេចាប់ការពីដើមរឿងពួកហ្នឹងគឺជាអ្នកទិញថ្នាំញៀនពីក្រុមរបស់ Johnny ដល់ផ្ទាល់ចឹងហើយប្រហែលជាពួកនឹងដឹងព័ត៌មានអីចឹងណាដែលមិនបងយូម៉ៃជាមួយនឹង Marcos ហ្នឹងគឺបានចាប់ចម្រិតទៅម្នាក់ចេញពីក្នុងគុកជាអ្នកទៅដែលពួកគេបានចាប់ការពីដើមរឿងដើម្បីមកសួរចម្លើយចឹងណាចង់នឹងថាតើពួកគេហ្នឹងបានទិញថ្នាំញៀនពីក្រុមរបស់ Johnny នៅកន្លែងណានិយាយទៅសួរចង់ដឹងអំពីទីតាំងរបស់កប៉ាល់ Dixie 7ហ្នឹងឯងចំណែកឯអ្នកទៅម្នាក់ហ្នឹងប្រកបណាគេហ្នឹងគឺគ្មានជំរឿទេដោយសារតែម៉ៃជាមួយនឹង Marcos ហ្នឹងគឺកំរាមផងឲ្យផងវាយផងឲ្យផងចឹងហើយគេហ្នឹងក៏បានយល់ព្រមប្រាប់សេនហ្នឹងមកកាត់ថ្ងៃបន្ទាប់យើងឃើញថាស៊ីនីគេត្រូវបានចនីហ្នឹងហៅមកនិយាយគ្នារឿងកាំងងារនៅមាត់សមុទ្រហើយស៊ីនីហ្នឹងគឺបានបំពាក់នៅប្រព័ន្ធស្រូបសម្លេងថតសម្លេងនៅក្នុងអាវរបស់នាងក៏ប៉ុន្តែចនីហ្នឹងគឺឆ្លាតខ្លាំងមែនតើគេហ្នឹងគឺមិនទុកចិត្តណាគេទេដែលបានអូស៊ីនីហ្នឹងចូលទៅក្នុងទឹកដើម្បីនិយាយគ្នាដែលវាគឺបានធ្វើឲ្យប្រព័ន្ធថតសម្លេងហ្នឹងមិនអាចថតបានបន្ទាប់មកចនីក៏បានបន្តប្រាប់ទៅកាន់ស៊ីនីថាក្រុមម៉ាហ្វៀជនជាតិរុស្ស៊ីរបស់អាឡិចស៊ីហ្នឹងគឺត្រូវបានគេរំលាយអស់ហើយអញ្ចឹងឲ្យស៊ីនីហ្នឹងត្រឡប់មកធ្វើការជាអ្នកលាងលុយឲ្យគេវិញទៅគេនឹងផ្ដល់ផលប្រយោជន៍ឲ្យទៅកាន់ស៊ីនីហ្នឹងយ៉ាងពេញចិត្តរីឯស៊ីនីប្រកបណាស់នេះគឺជាអ្វីដែលក្រុមរបស់នាងចង់បាននឹងឯងអញ្ចឹងហើយនាងក៏បានយល់ព្រមជាមួយនឹងចនីហ្នឹងដែលគ្មានស្ទាក់ស្ទើរបន្តិចក្រោយមកម៉ៃជាមួយនឹងម៉ាកូសហ្នឹងគឺបានមកជួបគ្នាជាមួយនឹងស៊ីនីម្ដងទៀតដែលម៉ាកូសគឺនៅតែបន្តនិយាយល្អរទាំអំពីការងាររបស់ស៊ីនីគណៈដែលម៉ៃកណោវិញក៏បានបញ្ចុះបញ្ចូលស៊ីនីដែលថាឥឡូវ
ហ្នឹងពួកគេហ្នឹងគឺមានតម្រុយដែលឈានទៅដល់ការបំបីរឿងក្តីរបស់ចននីឯងរឿងក្តីគ្រឿងញៀនហ្នឹងណាចឹងហើយគេចង់ឲ្យស៊ីននីហ្នឹងពាពេលការងាររបស់នាងបន្តិចនិងមកចូលរួមជាមួយនឹងពួកគេដើម្បីបំបីរឿងក្តីហ្នឹងចំណែកស៊ីននីពីដំបូងគឺហាក់ដូចជាស្ទាក់ស្ទើរក៏ប៉ុន្តែបន្តពីគិតបន្តិចមកនាងក៏បានយល់ព្រមតាមសំណើរបស់ម៉ៃខ្សែនោះមកកាត់ថ្ងៃបន្ទាប់យើងឃើញថាអ្នកទោសដែលត្រូវបានម៉ៃជាមួយនឹងម៉ាកូសចាប់ចម្រិតចេញពីគុកមកហ្នឹងគឺបាននាំម៉ៃម៉ាកូសហើយនឹងស៊ីននីមកចាំក្លំមើលជើងទូកជួយនៅឋានញៀនរបស់ក្រុមចននីនៅទីតាំងនៃកំពង់ផែមកកន្លែងនៅទីនោះម៉ៃជាមួយនឹងស៊ីននីគឺបានបង្ហាញនូវភាពស្និទ្ធស្នាលហើយម៉ាកូសហ្នឹងក៏បានសួរនាំអញ្ចឹងហើយម៉ៃហ្នឹងគឺគ្មានជម្រើសទេក៏ត្រូវបង្ខំចិត្តប្រាប់ម៉ាកូសនៅកន្លែងហ្នឹងទៅអំពីទំនាក់ទំនងរវាងគេជាមួយនឹងស៊ីននីរីឯម៉ាកូសគេហ្នឹងគឺមានការខឹងសម្បាជាមួយនឹងម៉ៃខ្លាំងមែនតើតែខឹងហ្នឹងគឺខឹងដោយសារតែម៉ៃមិនព្រមប្រាប់គេដល់ខ្លួនឯងទេចាំរហូតទាល់តែគេសួរនាំបានប្រាប់គេអញ្ចឹងហើយគេហ្នឹងក៏បានឆ្លោះបកែកគ្នាជាមួយនឹងម៉ៃរហូតដល់បន្តិចក្រោយមកជើងទូកកូនចៅរបស់ចននីហ្នឹងក៏បានបើកចូលមកដល់អញ្ចឹងហើយអ្នកតាពីអ្នកហ្នឹងក៏បានទុកការឆ្លោះបកែករបស់ពួកគេហ្នឹងម្ដងនឹងបានបន្តការងាររបស់ពួកគេមួយសន្ទុះក្រោយមកយើងក៏បានឃើញថាជើងទូកដែលកូនចៅរបស់ចននីយកមកហ្នឹងគឺសិតតែមកឈូសតែម្ដងមិនដឹងថាមានអីនៅក្នុងនោះទេតែពួកគេហ្នឹងក៏បានរៀបចំមកឈូសទាំងអស់ហ្នឹងដាក់ចូលទៅក្នុងឡានវ៉ែនមួយនៅបានបើកចាក់ចេញពីកន្លែងហ្នឹងអញ្ចឹងហើយម៉ៃម៉ាកូជាមួយនឹងស៊ីនីគឺបានកាក់ឡានរបស់អ្នកដំណើរដើម្បីយកឡានឯងតាមឡានកូនចៅរបស់ចននីក៏ប៉ុន្តែស៊ីនីនៅកន្លែងហ្នឹងក៏អត់ទៅទេដោយសារតែនាងគឺខ្លាចថាផែនការរបស់នាងឬក៏អត្តសញ្ញាណរបស់នាងហ្នឹងគឺត្រូវបានបែកធ្លាយអញ្ចឹងហើយម៉ៃហើយនៅម៉ាកូស្នឹងគឺបានយកអ្នកទោះដែលគេចាប់ចម្រិតមកហ្នឹងញាត់ចូលទៅក្នុងគូឡាននឹងបានបន្តបើកឡានរបស់ពួកគេដេញតាមឡានកូនចៅរបស់ចននីបន្ទាប់ពីអ្នកទាំងពីរនាក់ហ្នឹងបើកតាមឡានបានបន្តិចកូនចៅរបស់ចននីដែលបើកឡានតាមពីក្រោយហ្នឹងគឺបានដឹងនឹងបានផ្ដោតដំណឹងប្រាប់ទៅកាន់ទីកន្លែងវ៉ែនហ្នឹងឲ្យបើកឡានរត់ទៅអញ្ចឹងហើយម៉ៃជាមួយនឹងម៉ាកូស្នឹងក៏បានបើកឡានដេញតាមពីខាងក្រោយឡានវ៉ែនហ្នឹងរហូតដល់បន្តិចក្រោយមកខ្ញុំក៏បានឃើញថាឡានវ៉ែនហ្នឹងគឺមិនត្រឹមដឹកតែមួយជួរនោះទេគឺមានដឹកសាកសពទៀតដឹកសាកសពច្រើនខ្លាំងមែនទែនរហូតដល់ដេញគ្នាយូរទៅសាកសពទាំងអស់ហ្នឹងក៏បានធ្លាក់មកលើថ្នល់ឡើងប្រងព្រាតពេញហ្នឹងបន្តិចក្រោយមកម៉ៃជាមួយនឹងម៉ាកូស្នឹងគឺបានដេញទៅកង់ឡានវ៉ែនមកដល់ទីតាំងនៃអាគារមកកន្លែងហើយទៅកង់ឡានហ្នឹងក៏បានឈប់ឡានដែលបានប្លង់ឡានចោលនៅបានរត់គេចខ្លួនចេញពីកន្លែងហ្នឹងគណៈដាម៉ៃជាមួយនឹងម៉ាកូស្នឹងវិញគឺត្រូវបានកូនចៅរបស់ចលីផ្សេងទៀតហ្នឹងធ្វើការកាក់ផ្លូវនៅបានបាញ់រះមកកាន់ឡានរបស់ពួកគេក៏ប៉ុន្តែសំណាងល្អពួកគេហ្នឹងគឺបានគេចខ្លួនទាន់នៅបានបន្តដេញតាមទៅកង់ឡានវ៉ែនហ្នឹងមកដល់ទីតាំងនៃអាកន្លែងរត់ភ្លើងសាធារណៈមកកន្លែងម៉ៃជាមួយនឹងទីកង់ឡានវ៉ែនដែលជាកូនចៅរបស់ចលីបានបន្តវាយតប់គ្នានៅខាងក្នុងរត់ភ្លើងគណៈដាម៉ាកូស្នឹងវិញគឺតោនៅខាងក្រៅមិនទាន់អាចចូលទៅខាងក្នុងបាននៅឡើយទេរហូតដល់បន្តិចក្រោយមកម៉ៃជាមួយនឹងទីកង់ឡានវ៉ែនហ្នឹងគឺបានវាយគ្នាធ្លីកញ្ចក់ចេញមកដល់ខាងក្រៅនៅបានបន្តវាយគ្នានៅខាងក្រៅទៀតអត់ឈប់ទេហើយនៅទីបំផុតម៉ៃក៏អាចយកឈ្នះទៅលើទីកង់ឡានវ៉ែនដែលបានរុញទីកង់ឡានហ្នឹងឲ្យធ្លាក់ទៅលើរថភ្លើងចូលទៅខាងក្រោមកិនស្លាប់អបងជីវិតនៅកន្លែងហ្នឹងទៅមួយសន្ទុះក្រោយមកប៉ូលីសបានមកដល់កន្លែងកើតហេតុហើយខុនរ៉េតដែលជាមេរបស់ម៉ៃជាមួយនឹងម៉ាកូសហ្នឹងក៏បានមកដែរហើយមិនខុសពីលើកមុនទេជួបភ្លាមហ្នឹងគឺជេរបចោលយកតែម្ដងដោយសារតែខឹងជាមួយអ្នកទាំងពីរហ្នឹងថាថ្ងៃណាហ្នឹងក៏ធ្វើឲ្យជីវិតរបស់គាត់ហ្នឹងស្មុគស្មាញដែរនិយាយទៅមិនដែរធ្វើការងារហ្នឹងឲ្យស្ងប់ស្ងាត់ទេបើមិនខ្ទេចឡានខ្ទេចម៉ូតូទេគឺមានសាកសពពីពេញផ្លូវចឹងឲ្យគាត់ដោះស្រាយឆ្លើយជាមួយនឹងមេរបស់គាត់បន្តទៀតចឹងណាហើយប៉ណ្ណឹងមិនទាន់គ្រប់គ្រាន់ទេអាកំប៉ុងតែជេរមិនទាន់ចប់សូវផលហ្នឹងខុនរ៉េតហ្នឹងក៏បានកលែកទៅឃើញថាម៉ៃជាមួយនឹងម៉ាកូសហ្នឹងគឺបានចាប់ចម្រិតអ្នកទោសយកមកដាក់នៅក្នុងគូឡានទៀតចឹងហើយគាត់ហ្នឹងគឺមិនហ៊ានសូម្បីតែមើលនិយាយទៅរបៀបថាអស់អីនិយាយហ្មងរបៀបថាចប់ពីរឿងមួយចូលរឿងមួយហ្មងចឹងហើយខុនរ៉េតហ្នឹងក៏លែងហ៊ាននៅកន្លែងហ្នឹងដែរតែបានត្រឡប់ទៅកាន់កាយឡៃរបស់គាត់វិញទៅចំណែកម៉ៃជាមួយនឹងម៉ាកូសពួកគេហ្នឹងគឺមិនទាន់ចប់គ្នាទេដែលអ្នកទាំងពីរនាក់ហ្នឹងគឺនៅតែបន្តឆ្លោះប្រកែកគ្នាចឹងណាព្រោះតែម៉ាកូសហ្នឹងគឺនៅតែមិនអស់ចិត្តចំពោះការដែលម៉ៃហ្នឹងក៏ហក់គេក៏ហក់គេអំពីទំនាក់ទំនងរវាងម៉ៃហ្នឹងជាមួយនឹងស៊ីនីបូនសៃរបស់គេចឹងហើយគេហ្នឹងក៏បានបញ្ជាក់ប្រាប់ទៅកាន់ម៉ៃថាគេហ្នឹងគឺបានផ្លាស់ប្ដូរទីតាំងរបស់គេឲ្យគេលែងធ្វើការជាដៃគូជាមួយនឹងម៉ៃហ្នឹងទៀតហើយបន្ទាប់ពីបញ្ចប់បេសកកម្មមួយហ្នឹងគេនឹងដូរទៅធ្វើការនៅផ្នែកផ្សេងហើយសៃរឿងមកកាន់មកកាន់ទីតាំងនៅផ្ទះរបស់ម៉ាកូសវិញយើងឃើញថាប្រពន្ធរបស់ម៉ាកូសកំពុងត្រៀមចំតបតែងខ្លួនឲ្យកូនសៃរបស់ពួកគេដែលសារតែសង្សាររបស់នាងនឹងមកយកនាងទៅដើរលេងជាមួយគ្នានៅពេលបន្តិចទៀតហ្នឹងហើយម៉ាកូសមើលទៅគេគឺហាក់ដូចជាមិនសូវសប្បាយចិត្តចំពោះរឿងនឹងប្រមាណទេចឹងហើយនៅពេលដែលលឺសំឡេងមនុស្សចុចកណ្ដឹងទ្វារហ្នឹងគឺបានកាន់អាដងវីកូនគូចាំទទួលតែម្ដងក៏ប៉ុន្តែបើទ្វារមកហ្នឹងក៏បានឃើញថាមិនមែនជាសង្សារកូនសៃរបស់គេទេគឺជាម៉ៃម៉ាកូសបានហៅម៉ៃចូលទៅក្នុងផ្ទះដើម្បីនិយាយគ្នាហើយម៉ៃហ្នឹងក៏បានបង្ហាញនូវអារម្មណ៍សោកស្ដាយចំពោះការដែលគេហ្នឹងគឺមិនបានប្រាប់អំពីទំនាក់ទំនងរវាងគេជាមួយ
ននៅស៊ីនីបូនសេរបស់ម៉ាកូសនឹងទៅកាន់ម៉ាកូសបានតនពេលវេលាហើយក្រៅពីនេះគេនឹងក៏ថែមតបានសន្យាថាគេនឹងគលែងកុហកម៉ៃទៀតដែលចាប់ពីពេលនោះតទៅដែលថែមតបានសារភាពថាគេនឹងឯងគឺជាអ្នកដែលបានបាញ់ក្រកអភ្លើងទម្លុះកប៉េះគូរបស់ម៉ាកូសនឹងប៉ិតប្រកបមែនបន្តិចក្រោយមកមានមនុស្សគឺបានមកចុចក្តឹងផ្ទះរបស់ម៉ាកូសម្ដងទៀតហើយម៉ាកូសនឹងក៏បានដបាល់ទ្វារនឹងបានឃើញថាលើនឹងគឺជាសង្សារកូនសេរបស់គេប៉ិតប្រកបមែនចឹងហើយគេនឹងក៏បានធ្វើជាកាចណាសួរនាំថាម៉ៅអីម៉ៅណាគេសង្សារកូនសេរបស់ម៉ាកូសមើលទៅគឺហាក់ដូចជាភ័យខ្លាំងមែនតើនៅបានប្រាប់ទៅកាន់ម៉ាកូសថានឹងឯងពូខ្ញុំមកយកកូនសេរបស់ពូចេញទៅដើរលេងម៉ាកូសបានបន្តស្លុតសួរថាអឺចឹងអូនឯងនេះឈ្មោះអីហើយអាយុម៉ានេះប្រាប់ពូអស់សង្សារកូនសេរបស់ម៉ាកូសបានបន្តឆ្លើយទាំងញោមមាត់បាទពូបាទនឹងឯងខ្ញុំឈ្មោះរីជីពូហើយខ្ញុំអាយុ6 10ឆ្នាំហើយឆ្នាំនឹងហ៎ចំណែកម៉ាកូសក៏ទៅលឺចំភ្លាមនឹងក៏បានភ្ញាក់ព្រឹតយកតែម្ដងដល់បានលន់មាត់ថាអីអាលបយកអាយុ6 10ឆ្នាំមកមើលទៅ30ហើយមកលើភ្លាមៗនោះម៉ៃនឹងក៏បានចូលមកធ្វើអន្តរាគមដែរតែគេនឹងក៏បានធ្វើរកហាក់ដូចជា gangster ទៅមិនចេញពីគុកទៅមិនចេញពីអីចឹងណាដល់បានសម្លុតទៅកាន់រីជីនឹងឡើង20តែម្ដងបន្តមកម៉ាកូសនឹងក៏បានធ្វើជាបន្តសួរទៅកាន់រីជីតើតារីជីនឹងនៅស៊ីនមែនតារីជីនឹងក៏បានឆ្លើយថាបាទពូខ្ញុំនៅស៊ីនអញ្ចឹងហើយម៉ាកូសនឹងក៏បានប្រាប់ថាអឺបើនៅស៊ីនណាយប់នឹងគឺទុកស៊ីននឹងនៅដដែលក៏មិនញ៉ែញ៉ែសោះឲ្យមក10គឺជូនកូនស្រីរបស់គាត់ហ្នឹងមកដល់ផ្ទះវិញបើសិនជាមិនមកដល់ទេគាត់ជាមួយនឹងមិត្តភ័ក្តិរបស់គាត់ហ្នឹងនឹងទៅដល់កន្លែងតែម្ដងម៉ែជាមួយនឹងម៉ាកូសបន្តពីបានសហការគ្នាសម្លុតក្មេងបានជោគជ័យហើយហ្នឹងពួកគេមើលទៅហាក់ដូចជាមានអារម្មណ៍ល្អសប្បាយចិត្តនឹងត្រូវរើគ្នាវិញអញ្ចឹងណាយ៉ាងហោចក៏បានចាប់ដៃគ្នាបន្តការងាររបស់ពួកគេហ្នឹងតទៅមុខទៀតសេរ៉ូមកកម្មការទីតាំងនៃមន្ទីរពេទ្យមកកន្លែងជាទីតាំងនៃកូនចៅរបស់ចននេះបានដឹកសាកសពអាឡានដឹកសាកសពដែលម៉ែជាមួយនឹងម៉ាកូសបានដេញហ្នឹងគេប្រងដឹកសាកសពទាំងអស់ហ្នឹងយកមកបរិច្ចាគនៅមន្ទីរពេទ្យមួយហ្នឹងដើម្បីជាការពិសោធន៍ហើយម៉ែជាមួយនឹងម៉ាកូសប្រកាសណាពួកគេនឹងមានការសង្ស័យចំពោះសាកសពទាំងអស់ហ្នឹងអញ្ចឹងហើយពួកគេនឹងក៏បានឲ្យគ្នារបស់ពួកគេហ្នឹងមកបន្លប់សន្តិសុខបន្លប់ពេទ្យហ្នឹងឲ្យចេញទៅខាងក្រៅគណៈដែលពួកគេនឹងក៏បានលោបចូលមកក្នុងសាលដាក់សាកសពនៅមិនឆៃឆេកន្លែងហ្នឹងឆៃឆេទាំងអស់តែម្ដងតាំងពីក្តារមកឈូសតាំងពីសាកសពហ្នឹងលូកចូលទៅខាងក្នុងគ្រឿងក្នុងទាំងអស់ហ្មងហើយនៅទីបំផុតម៉ាកូសនឹងក៏បានរកឃើញលុយច្រើនខ្លាំងមែនទែនដែលត្រូវបានគេប្រកបនៅខាងក្នុងក្តារមកឈូសគណៈដែលម៉ៃកឯណោះវិញហ្នឹងក៏បានរកឃើញថ្នាំញៀនច្រើនក៏ជាប់ខ្លាំងមែនទែនដែលត្រូវបានគេប្រកបនៅខាងក្នុងសាកសពហើយថែមតែបានបោះថ្នាំញៀនមកកញ្ចប់ហ្នឹងឲ្យទៅកាន់ម៉ាកូសផងដែរហើយដោយសារតែថ្នាំញៀនហ្នឹងកញ្ចប់ថ្នាំញៀនហ្នឹងគឺវាធ្លាយចឹងហើយមានថ្នាំញៀនពីរគ្រាប់ហ្នឹងគឺបានធ្លាក់ទៅលើកែវគណៈដែលម៉ាកូសឯណោះវិញហ្នឹងគឺស្រីទឹកនៅបានយកកែវហ្នឹងចាក់ទឹកផឹកចឹងទៅដែលមិនបានឃើញថ្នាំញៀននឹងទេអញ្ចឹងហើយម៉ាកូសហ្នឹងក៏បានផឹកទាំងថ្នាំញៀននឹងចូលទៅក្នុងខ្លួនទៅបន្តិចក្រោយមកក្រុមសន្តិសុខហើយនិងក្រុមដែលរៀបចំសាកសពហ្នឹងគឺបានត្រឡប់ចូលមកក្នុងវិញអញ្ចឹងហើយម៉ៃជាមួយនឹងម៉ាកូសហ្នឹងក៏បានរកគ្នាចូលពួនដែលម៉ៃគឺបានចូលពួនក្នុងទូគណៈដែលម៉ាកូសហ្នឹងវិញគឺឆ្លេះឆ្លាមដឹងពួនឡៃណាក៏បានចូលទៅពួនជាមួយនឹងសាកសពមួយដែលភ្លាមៗនោះក្រុមដែលរៀបចំសាកសពហ្នឹងក៏បានរុញអាសាកសពចំសាកសពដែលម៉ាកូសកំពុងតែពួនហ្នឹងចេញទៅខាងក្រៅអញ្ចឹងហើយម៉ៃហ្នឹងក៏គ្មានជម្រើសទេមានតែប្រាប់ទៅកាន់គ្នារបស់គេហ្នឹងឲ្យរោមជួយយ៉ាងណាត្រឡប់ទៅកាន់ក្រុមសន្តិសុខក៏ដូចជាក្រុមដែលរៀបចំសាកសពហ្នឹងឲ្យចេញទៅក្រៅម្ដងទៀតដើម្បីផ្ដល់ឱកាសឲ្យពួកគេហ្នឹងរត់គេចេញពីកន្លែងហ្នឹងដោយមានជម្រើសគ្នារបស់ម៉ៃជាមួយនឹងម៉ាកូសដែលនៅខាងក្រៅហ្នឹងគឺបានបើកឡានពេទ្យបំបុកទីតាំងនៃអាគារមន្ទីរពេទ្យហ្នឹងអាលុំផ្នែកខាងមុខចឹងហើយអ្នករៀបចំសាកសពជាមួយនឹងសន្តិសុខហ្នឹងក៏បានចេញមកមើលឈូឆរដូច្នេះហើយម៉ៃជាមួយនឹងម៉ាកូសហ្នឹងក៏បានផ្ញើនាំគ្នាគេខ្លួនចេញពីកន្លែងហ្នឹងបានជួជ័យមួយសន្ទុះក្រោយមកម៉ៃជាមួយនឹងម៉ាកូសហ្នឹងគឺបានមកដល់ទីតាំងនៃផ្ទះរបស់ខុនរ៉េតមេរបស់ពួកគេដែលសារតែឥឡូវហ្នឹងពួកគេហ្នឹងក៏បានរកឃើញប៉ោះតាំងហើយមានតាំងទៅពីលុយមានតាំងពីថ្នាំញៀនចឹងហើយពួកគេហ្នឹងគឺសុំការអនុញ្ញាតពីមេរបស់ពួកគេដើម្បីនាំកម្លាំងហ្នឹងទៅលុកលុយទីតាំងមន្ទីរពេទ្យហ្នឹងដើម្បីសង្គ្រោះចាប់ក្រុមរបស់ចននេះហ្នឹងតែម្ដងក្នុងកំឡុងពេលដែលម៉ៃកំពុងតែនិយាយគ្នាជាមួយនឹងខុនរ៉េតយើងឃើញថាថ្នាំញៀនដែលម៉ាកូសបានលេបចូលក្នុងពោះហ្នឹងគឺចាប់ដើមប្រតិកម្មហើយដែលម៉ាកូសហ្នឹងគឺអញ្ញាញួររំមើលទៅហាក់ដូចជាសបាយអលែអលើគ្មាននឹងខ្ចោលអីទេហើយបន្តិចក្រោយមកម៉ៃជាមួយនឹងខុនរ៉េតហ្នឹងក៏បានសម្គាល់ដឹងដែលសារតែម៉ាកូសហ្នឹងបានចាប់ដើមផឹក
ទឹកនិយាយតែទឹកនៅកន្លែងណាហ្នឹងក៏ផឹកដែរក្នុងខ្លួនផ្កាមានត្រីមានអីហ្នឹងក៏ផឹកដែរដោយសារតែគេហ្នឹងគឺក្តៅពេកក្នុងខ្លួនហ្នឹងណាលេបថ្នាំរហូតដល់12គ្រាប់ដូច្នេះហើយដើម្បីធ្វើការជួយសង្គ្រោះបឋមម៉ៃជាមួយនឹងខុនរ៉េតហ្នឹងគឺបានឲ្យម៉ាកូសហ្នឹងទៅត្រាំទឹកដើម្បីកាត់បន្ថយកម្ដៅក្នុងខ្លួនសេរ៉ូមកកាត់ទៅពេលផឹកនៅថ្ងៃបន្ទាប់យើងឃើញថាក្រុមរបស់ស៊ីននេះហ្នឹងគឺបានចាប់ដាក់បន្តអនុវត្តផែនការរបស់ពួកគេដែលស៊ីននេះហ្នឹងគឺបានមកជួបគ្នាជាមួយនឹងចននេះចំណែកក្រុមរបស់ម៉ៃជាមួយនឹងម៉ាកូសនោះវិញហ្នឹងក៏បានចាប់ដាក់ធ្វើការងាររបស់ពួកគេដូចគ្នាដែលសារតែខុនរ៉េតមេរបស់ពួកគេហ្នឹងគឺបានអនុញ្ញាតឲ្យពួកគេហ្នឹងបែងចែកក្រុមជា2ដែលមួយក្រុមហ្នឹងគឺទៅកាន់ទីតាំងនៅមន្ទីរពេទ្យដើម្បីប្រមូលផលតាំងយកលុយយកថ្នាំញៀនរបស់ចននេះហ្នឹងគណៈដែលមួយក្រុមផ្សេងទៀតហ្នឹងគឺមកកាន់ទីតាំងនៅផ្ទះរបស់ចននេះដើម្បីចាប់ខ្លួនចននេះក្នុងកំឡុងពេលដែលក្រុមរបស់ម៉ៃជាមួយនឹងម៉ាកូសក៏បន្តបន្តធ្វើសកម្មភាពកូនចៅរបស់ចននេះណាវិញហ្នឹងគឺបានរកឃើញអំពីតំណែងតំណងរវាងម៉ៃម៉ាកូសហើយនៅស៊ីដនីយ៉ាងហើយពួកគេហ្នឹងក៏បានដឹងថាស៊ីដនីហ្នឹងគឺជារណុកក្នុងទេនឹងបានចាប់ខ្លួនស៊ីដនីនៅកន្លែងហ្នឹងទៅកន្លែងមកខាងក្រៅផ្ទះរបស់ចននេះណាវិញយើងឃើញថាអាឡិចស៊ីដែលជាក្រុមម៉ាហ្វៀជនជាតិរុស្ស៊ីបន្តពីបានបាត់បង់ក្លឹបរបស់គេបាត់បង់អ្វីៗគ្រប់យ៉ាងទៅកាន់ចននេះហ្នឹងគេហ្នឹងក៏មានគំនុំជាមួយនឹងចននេះខ្លាំងមែនទែនចឹងហើយគេហ្នឹងក៏បានស្ពីកភ្លើងមានគ្រាប់ច្រើនខ្លាំងមែនទែនជាប់ជាមួយនឹងខ្លួននៅបានចូលទៅក្នុងផ្ទះរបស់ចននេះសេកហៅចននេះដើម្បីមកយុទ្ធគ្នាជាមួយនឹងគេសងសឹកចឹងណាដែលភ្លាមៗនោះក្រុមប៉ូលីសដែលជាគ្នាគ្នារបស់ម៉ៃជាមួយនឹងម៉ាកូសហ្នឹងក៏បានចូលមកដល់ដែរនៅបានភ្ជុំកភ្លើងគម្រាមប្រាប់ទៅកាន់អាឡិចស៊ីហ្នឹងឲ្យទម្លាក់កភ្លើងចូលហើយដោយសារតែអាឡិចស៊ីហ្នឹងមិនព្រមស្ដារពួកគេហ្នឹងក៏បានធ្វើការបាញ់ប្រហារបញ្ចប់ជីវិតរបស់អាឡិចស៊ីនៅកន្លែងហ្នឹងទៅងាកមកក្រុមរបស់ម៉ៃជាមួយនឹងម៉ាកូសនេះវិញពួកគេហ្នឹងគឺបានចាប់ផោតាំងបានគ្រប់សពអស់ហើយនិយាយទៅលុយក៏ចាប់បានថ្នាំញៀនក៏ចាប់បានចឹងហើយពួកគេហ្នឹងគឺអាចដាក់បន្ទុកទៅកាន់ចនីបានហើយក៏ប៉ុន្តែវាពិតជារឿងនេះគួរអសោស្ដាយខ្លាំងមែនទែនក្នុងអំឡុងពេលដែលម៉ៃជាមួយនឹងម៉ាកូសក៏ពុំទៅសុខចិត្តហ្នឹងចនីហ្នឹងក៏បានតាក់ទងមកដែលពួកគេហ្នឹងក៏បានជីយន្តហោះផត់ព្រំដែននៅប្រទេសអាមេរិកចូលទៅដល់ក្នុងប្រទេសគុយបាយដែលពួកគេគឺថាំងតាបាននាំស៊ីដនីហ្នឹងមកជាមួយផងដែរហើយចនីហ្នឹងក៏បានគម្រាមប្រាប់ទៅកាន់ម៉ាកូសថាម៉ាកូសហ្នឹងបកលុយបកលទំនិញបកលថ្នាំញៀនរបស់ពួកគេហ្នឹងទាំងអស់ឲ្យមកគេវិញបើមិនចឹងទេគេនឹងសម្លាប់ស៊ីដនីចោលសារ៉េមកកាន់មកកាន់ប៉ូលីម៉ៃម៉ាកូសជាមួយនឹងខុនរ៉េតហ្នឹងក៏បានពិភាក្សាជាមួយនឹងផ្នែកដែលពាក់ព័ន្ធដើម្បីចង់ដឹងថាតើពួកគេហ្នឹងគឺអាចចរចាយករបស់របរទាំងអស់ហ្នឹងមានលុយមានថ្នាំញៀនហ្នឹងទៅដោះដូរជាមួយនឹងចំណាត់ខ្មាំងដែរឬក៏អត់ក៏ប៉ុន្តែចលនាផលហ្នឹងគឺបានបញ្ជាក់ថាពួកគេហ្នឹងគឺមិនអាចធ្វើចឹងបានទេនិយាយទៅគេមិនអនុញ្ញាតនោះឡើយហើយមិនត្រឹមតែប៉ុណ្្នឹងទេពួកគេហ្នឹងក៏មិនអាចបញ្ជូនកម្លាំងប៉ូលីសហ្នឹងចេញពីប្រទេសអាមេរិកចូលទៅក្នុងប្រទេសគុយបាដើម្បីជួយសង្គ្រោះចំណាត់ខ្មាំងដែរដែលសារតែវាគឺផុតដែនអធិបតេយ្យភាពរបស់អាមេរិកក្រោយពីបានលឺចឹងម៉ាកូសជាមួយនឹងម៉ៃហ្នឹងគឺបានដើរចេញពីបន្ទប់ប្រជុំធំចូលមកក្នុងបន្ទប់មួយទៀតហើយពួកគេហ្នឹងគឺបាននិយាយព្រមព្រៀងគ្នាថាបើទោះជាមានអីកើតឡើងក៏ដោយពួកគេត្រូវតែជួយសង្គ្រោះស៊ីដនីដែលពួកគេហ្នឹងគឺចង់តែជួយសង្គ្រោះស៊ីដនីដល់ប្រទេសគុយបាហ្នឹងតែពីរអ្នកតែម្ដងក៏ប៉ុន្តែបន្ទាប់ពីដើរចេញមកដល់ខាងក្រៅហ្នឹងគ្នាប៉ូលីសរបស់ពួកគេផ្សេងទៀតហ្នឹងក៏ស្រាប់តែបានដើរចូលមកនៅបានប្រាប់ទៅកាន់ពួកគេថាបើទោះជាមានរឿងអីក៏ដោយត្រូវដោះឯកសន្តានចេញក៏ដោយក៏ពួកគេនឹងចូលជាកម្លាំងជាមួយនឹងម៉ៃហើយនឹងម៉ាកូសដើម្បីជួយសង្គ្រោះស៊ីដនីបងសេរបស់ម៉ាកូសហ្នឹងឲ្យបានសេរមកកាត់ថ្ងៃបន្ទាប់ក្នុងកំឡុងពេលដែលម៉ៃម៉ាកូសជាមួយនឹងមិត្តរួមការងាររបស់ពួកគេកំពុងតែរៀបចំអាវុធរៀបចំអីផ្សេងៗដើម្បីចាក់ចេញពីអាមេរិកទៅជួយសង្គ្រោះស៊ីដនីបងសេរបស់ម៉ាកូសនៅឯប្រទេសគុយបាហ្នឹងខុនរ៉េតមេរបស់ពួកគេហ្នឹងក៏បានជាអធិបតីចូលមកដល់ហើយបាននាំកម្លាំងមួយផ្សេងទៀតគឺកម្លាំងខាង CIA ណាដើម្បីឲ្យមកជួយនិយាយថាខុនរ៉េតហ្នឹងគឺចង់ជួយក៏ប៉ុន្តែមិនអាចជួយដល់បើកចំហបានទេអញ្ចឹងហើយគាត់មានស្គាល់ណាគេមិត្តភ័ក្ដិជិតស្និទ្ធរបស់គាត់នៅក្នុង CIA នៅក្នុង AFC ហ្នឹងគឺគាត់ណែនាំឲ្យមកជួយជាកម្លាំងសម្រាប់ម៉ៃហើយនៅម៉ាកូសហ្នឹងទៅប្រហែលម៉ោងក្រោយមកក្រុមរបស់ម៉ៃជាមួយនៅម៉ាកូសហ្នឹងគឺបានមកដល់ប្រទេសគុយបាហើយដោយសារតែគ្នារបស់គេហ្នឹងគឺមានសញ្ញាបងប្អូននៅកន្លែងហ្នឹងអញ្ចឹងហើយពួកគេហ្នឹងគឺរកកម្លាំងមកជួយការងាររបស់ពួកគេបានច្រើនខ្លាំងមែនទែនដល់ពួកគេហ្នឹងក៏បានរៀបចំយុទ្ធសាស្ត្របែងចែកការងាររៀងខ្លួនដល់មកក្រុមហ្នឹងគឺ hack ចូលទៅក្នុងប្រព័ន្ធផ្ទះរបស់ចននី hack មើលទៅលើគំរូ layout ប្លង់ផ្ទះរបស់ចននីកន្លែងណាមានអីកន្លែងណាមានអីអញ្ចឹងណាហើយមកក្រុមផ្សេងទៀតហ្នឹងគឺបានប្រាប់ប្រាស់ទីតាំងក្បែរហ្នឹងជីករូងក្រំដីចូលទៅក្នុងបរិវេណនៃផ្ទះរបស់ចននីគណៈដែលម៉ៃជាមួយនឹងម៉ាកូសនោះវិញហ្នឹងគឺបានបន្លំខ្លួនចូលទៅក្នុងផ្ទះរបស់ចននីបានជ្រូជ័យមួយសន្ទុះក្រៅមកបន្ទាប់ពីបានរៀបចំកម្លាំងរៀបចំតាក់ទិចចាប់សពគ្រប់អស់ហើយហ្នឹងក្រុមរបស់ម៉ៃជាមួយនឹងម៉ាកូសហ្នឹងក៏បានចាប់ដាំបើកការវាយប្រហារទៅកាន់ទីតាំងនៃផ្ទះរបស់ចននីដែលពួកគេហ្នឹងគឺបានសម្លាប់កូនចៅរបស់ចននីដែលជាទាហានយាមកាមនៅកន្លែងហ្នឹងអស់ច្រើនខ្លាំងមែនទែនឆាប្រយុទ្ធរវាងក្រុមទាំងពីរគឺកាន់តែតានតឹងទៅតានតឹងទៅដែលសារតែកូនចៅទាហានរបស់ចននីហ្នឹងគឺមានចំនួនច្រើនហើយមកអត់ដាច់ទេនិយាយ
ៅបន្តកតុយគ្នាអស់មួយឡានមកមួយឡានអញ្ចឹងណារហូតដល់ចុងក្រោយម៉ែជំនុំអាម៉ាកូស្នូកក៏អាចជួយសង្គ្រោះស៊ីននេះបានទៅជួយជ័យនៅបាននំស៊ីននេះហ្នឹងចាញ់ពីកន្លែងហ្នឹងអញ្ចឹងហើយក្រុមមិត្តភ័ក្ដិរបស់ម៉ែជំនុំអាម៉ាកូស្នូកក៏បាននំគ្នាដកថយត្រឡប់ទៅវិញក៏តាមមុននឹងចាញ់ទៅហ្នឹងគឺបាននំគ្នាប្រើក្របបាយបំផ្ទុះផ្ទះរបស់ចុងនេះហ្នឹងឲ្យផ្ទុះខ្ទេចទៅជាផេះផងគណៈដែលម៉ែម៉ាកូស៊ីននេះហើយនឹងគ្នារបស់គេម្នាក់ផ្សេងទៀតហ្នឹងគឺបាននំគ្នាយកឡានរបស់ចុងនេះបើកចាក់ចាញ់ពីកន្លែងហ្នឹងហើយចុងនេះនៅពេលដែលឃើញអញ្ចឹងក៏បានឡើងឡានជាមួយនឹងកូនចៅរបស់គេហ្នឹងបន្តដេញតាមឡានរបស់ម៉ែហើយនៅម៉ាកូស្ហ្នឹងពីខាងក្រោយយ៉ាងប្រកបប្រកាសមួយសន្ទុះក្រៅមកក្រុមទី2ហ្នឹងគឺបានបន្តបាល់ឡានដេញគ្នាមកដល់បន្ទាយទីហានអាមេរិកមកកន្លែងដែលមានទីតាំងនៅក្បែរមាត់សមុទ្រហើយនៅពេលដែលឃើញអញ្ចឹងក្រុមរបស់ម៉ែហ្នឹងគឺគ្មានបន្ថយល្បឿនទេគឺបានបន្តបាល់ឡានយ៉ាងលឿនទម្លុះដងចូលមកក្នុងបន្ទាយទីហានរបស់អាមេរិកផ្នែកខាងក្រៅដើម្បីធ្វើយ៉ាងណាឲ្យទីហានអាមេរិកហ្នឹងជួយការពារពួកគេម៉ែបាល់ឡានស៊ីដនីជាមួយនឹងម៉ាកូសរុបទៅមុនគណៈដឹកគេគឺបាញ់ទប់ទល់ជាមួយនឹងក្រុមរបស់ចនីហើយនឹងកូនចៅរបស់ចនីម្នាក់ធ្វើយ៉ាងណាកុំឲ្យចនីនឹងអាចដេញតាមបានក៏ដូចជាការពារគ្នារបស់គេម្នាក់ផ្សេងទៀតដែលកំពុងតែជាប់នៅក្នុងឡានរហូតដល់បន្តិចក្រោយមកម៉ៃក៏ត្រូវបានចនីនឹងភ្ជុំកភ្លើងជាប់គណៈដាម៉ាកូសជាមួយនឹងស៊ីនីនោះវិញនឹងក៏ត្រូវបានទីហានអាមេរិកបាញ់រាំងផ្លូវមិនឲ្យបន្តរត់មកខាងមុខទៀតទេម៉ាកូសនៅកន្លែងនេះក៏បានបង្ហាញនៃការខឹងសម្បារចំពោះទីហានអាមេរិកដែលបានបាញ់រាំងផ្លូវគេអញ្ចឹងណាក៏ប៉ុន្តែទីហានអាមេរិកនឹងក៏បានប្រកាសប្រាប់ថាមិនបាញ់រាំងផ្លូវមិនមើលជំនាញខ្លួនជំនាញនឹងគឺសិទ្ធិជាការមានដែររត់មករត់មកស្លាប់មែនហើយក្រៅពីលើអញ្ចឹងក្រុមទី2នឹងក៏បានបង្ហាញនៃការប្រុងប្រយ័ត្នរៀងខ្លួនដែលកូនចៅរបស់ចនីនឹងក៏បានសេរីប្រាប់ទៅកាន់ស៊ីដនីឲ្យបោះអាភ្លើងរបស់នាងនឹងឲ្យមកកាន់គេមកភ្លាមៗនឹងស៊ីដនីនឹងក៏បានធ្វើតាមក៏ប៉ុន្តែបោះមកនឹងបែរជាបោះតម្រង់ក្របបាយដែលវាគឺបានធ្វើឲ្យក្របបាយនឹងផ្ទុះកំទេចសាកសពកូនចៅរបស់ចនីឲ្យស្លាប់បបងជីវិតនៅកន្លែងនឹងទៅគណៈដាម៉ាកូសនោះវិញនឹងក៏បានក្លាប់ខ្លួនមកជុំដាក់មកក្របប្រឆិតមុខរបស់ម៉ែចំកដាក្បាលរបស់ចនីបញ្ចប់ជីវិតរបស់គេឲ្យស្លាប់បបងជីវិតភ្លាមៗតែម្ដងទេសកម្មរបស់ពួកគេត្រូវបានបញ្ចប់ម៉ែនឹងក៏បានលូនកាត់ចំការមិនសម្ដៅទៅរស់ស៊ីដនីនឹងបានថាបស៊ីដនីគណៈដែលសេរីរបស់យើងនឹងក៏ត្រូវបានបញ្ចប់នៅត្រង់ចំណុចនឹងបាត់ទៅជាចុងក្រោយមានស្មោកគុណអ្នកទាំងអស់គ្នាដែលបានតាមដានទស្សនាការសម្រាប់សេរីមួយនេះតាំងពីដើមរហូតដល់ចប់ជួបគ្នានៅវីដេអូបន្ទាប់បាយបាយ